នៅលើលោកនេះអ្នកណាចង់ក្រ ចង់រុងត្រដវេទនីខ្លោចសាអើយ មើលគាត់ល្វីកយន់មើលឆេះដូចអីដែលគាត់និយាយអត់អត់ឆេះខ្មាស់គេវើយ អត់ឲ្យបងប្អូនខកបំណង អូឲ្យគាត់បើកទៀតបាទតែខ្លះចាញ់គាត់ទៀតចូលយ៉ាជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់ផ្ទះតុតហើយហើយខ្ញុំនឹងបង្ហាញបងប្អូនទាំងដងថាផ្ទះរបស់គាត់មានលក្ខណៈយ៉ាងម៉េចតោះតុតនាំផ្លូវបណ្ដោយ បាទ នេះនេះផ្ទះណា បាទនេះជាផ្ទះរបស់ខ្ញុំ ចុះខាងនេះ ខាងនេះផ្ទះរបស់បងស្រី ផ្ទះបងស្រី គាត់មានគ្រួសារ អូមកកាមេរ៉ាយើងមកគៀកតិចមកអឺតត់សម្រាប់នៅណានៅនេះ ដេកនេះជាមួយប្អូន ដេកនៅនេះហ៎អូខេនេះបងប្អូនអាចមើលបានពីទស្សនវិជ្ជាផ្ទះរបស់គាត់គឺមានប្រប៉ុណ្្នឹងឯងមកយើងអាចមកខាងនេះបានហើយសំខាន់ទឹកវានេះទៀតជាំទៀត ទឹកនៅពេលដែលវាភ្លៀងមកវាហូរពីលូនោះ អឺហូរលូនោះហ៎ ហ្នឹង អូ ចូលមកនេះទឹកត្រឹមស្មើកោះជើងយើង ពេលពេលភ្លៀងខ្លាំងហ៎ ណា អូឥឡូវខ្ញុំបានបង្ហាញពីផ្ទះរបស់គាត់ហើយឥឡូវមកសួរពីស្ថានភាពគ្រួសាររបស់គាត់វិញម្ដងសប្តាហ៍ថ្ងៃតត់នៅផ្ទះហ្នឹងគ្នាប្រហែលអ្នក សប្តាហ៍ថ្ងៃខ្ញុំរស់នៅ3នាក់ 3នាក់អ្នកណាខ្លះ ឪពុករបស់ខ្ញុំនិងប្អូនស្រីម្នាក់ អូ បាទ ហើយតាមឮដំណឹងមកថាម្ដាយក៏ទើបតែចែកឋានទៅថ្មីថ្មីនេះទេ បាទបាទម្ដាយរបស់ខ្ញុំបានស្លាប់រយៈពេលអស់រហូតដល់12ថ្ងៃហើយ អូចាំពីនោះមកដល់នេះគឺ បាទ 17ថ្ងៃ 12 ហើយ ថ្ងៃហើយ ហឹមចូលរួមលេខទុកផងណា បាទបាទ ហឹមធ្វើម៉េចទេគាត់ទៅបានសុខហើយជាទៅទៅបើសិនជាប្អូនស្រីអត់នៅអីតត់នេះអ្នកលាងចានលាងអី បាទខ្ញុំលាងខ្លួនឯងដាំបាយក៏បាទ ដាំបាយដាំអីទៀតណាអូខេហើយនេះឃើញមានក្តាមមានអីនេះណាណាដាក់បានអី ខ្ញុំដាក់អុយបាទ ដាក់អុយហ៎ជួយចេះដាក់អុយទៀត ចេះ នេះអ្នកនរគ្នាក្តាមមកសុំតែដូចឃើញមានអន្ទង់ទៀតនេះ បាទមិនតងមួយព្រឹកម៉ាញ់ អន្ទង់ដាក់អីដាក់អុយដែរ ដាក់អុយ ចូលនេះហើយបងប្អូនស្ថានភាពផ្ទះតតដែរផ្ទះប៉ុណ្ណេះឯងនៅគ្នា3នាក់អាអាបេសសនេះស្រូវបើ អង្គ អង្គអូនេះកន្លែងដាក់សម្ភារៈនិយាយទៅពីមុនត្នេះដូចជើងរុកបើ ជើងរុក អូជើងរុកមកឥឡូវជូនឯងទៅមើលកន្លែងសម្រាប់តិចមកនេះគាត់ជំរុកហើយគាត់តយ៉ាកខាងខាងទៅ សម្រាប់សម្រាប់នៅនេះបងប្អូនក ន្លែងអឺខ្ញុំដេក នេះកន្លែងគាត់ដេក បាទខាងនោះប្អូនស្រី អូប្អូនស្រីយើងអត់មានបន្ទប់អីស្អាតត្រឹមត្រូវទេគ្រាន់តែបាំងយាយព្រោះគាត់នឹងពេញកំមុំហើយហើយយើងប្រុសយើងដេកតាណាក៏បានមិនចុះ ណា សារតែមានបងប្អូនយើងចង់ស្ដាប់គាត់ច្រៀងគោកច្រើនមែនទែនហើយខ្ញុំក៏ស្ដាប់បានតិចទេពេលម្សិលមិញអញ្ចឹងចង់ស្ដាប់បានច្រើនជាងនឹងទៀតឥឡូវថ្ងៃនេះគឺឯងចង់សំណុំពរឲ្យច្រៀងបាន3 4 10បទបានអត់វេ អូខេ អូខេណាអឺអឺដោយសារតែយើងមើលទស្សនភាពជាក់ស្ដែងផ្ទះរបស់គាត់ឯណាខ្ញុំសម័យឃើញបទចម្រៀងមួយបទបទនោះគឺមានចំណងជើងថាអឺនៅលើលោកនេះអ្នកណាចង់ក្រដែលជាបទដើមរបស់លោកខេមណា បាទ អឺច្រៀងបានអត់ បាទ អូខេអញ្ចឹងបើគាត់ច្រៀងបានគឺទស្សនភាពនេះគឺត្រូវគ្នាបដ ாய் ឥឡូវតោះចាប់ដើមឥឡូវឯងឯងរាប់ជូនណាអូខេតោះ1 2 3 នៅលើលោកនេះអ្នកណាចង់ក្រ ចង់រុងត្រដវេទនីខ្លោចសាអើយគ្មានអ្នកចង់ទេ នៅលើលោកា គ្រប់មនុស្សប្រាថ្នាតែងចង់មានបាន វ៉ាវបទនេះហ៎វាដូចរៀបរាប់ពីតុតឯងបដ ாய் ណា បាទ វាចង់និយាយថាបទនេះគេច្រៀងពីមុនយូរណាស់មកហើយប៉ុន្តែដល់ពេលអ្នកច្រៀងជាមួយនឹងទស្សនភាពជាក់ស្ដែងនេះគឺត្រូវគ្នាដូចរៀបរាប់ពីសាច់រឿងខ្លួនឯងផ្ទាល់ទៅម្ដងតោះឥឡូវឲ្យគាត់ល្វីកយន់តិចព្រោះថាឮថាចេះល្វីកយន់ចេះបើកយន់ទៀតមែនអត់ ចេះ តោះឥឡូវទៅបង្ហាញបងប្អូនមើលទៅម្ដងអ្នកខ្លះបងប្អូនអាចនឹងចាញ់គាត់ទៀតតែនេះគឺមកកា play S ទៅម្ដងតោះឥឡូវមកយើងមកគៀកតិចមកមើលគាត់ល្វីកយន់មើលឆេះដូចអីដែលគាត់និយាយអត់អត់ឆេះខ្មាស់គេវើយ អត់ឲ្យបងប្អូនខកបំណង តែឲ្យគាត់បើកទៀតតោះតោះឥឡូវមកមើលគាត់បើកគយន្តទាំងអស់គ្នាតែខ្លះចាញ់គាត់ទៀតចូលយ៉ា OK OK ទៅមុខវិញទៅមុខវិញតោះរត់ហើយណែមកអេមអើអោអោអោមកឥឡូវទៅនេះម្ដងឥឡូវម៉ូតូចេះជិះអត់ ចេះ អាមកឥឡូវសាកម៉ូតូឯងសាកមើលមើលចេះមកក៏ play S ទៅម្ដងឥឡូវជិះមកជុំសិនតើខាងណាក៏ទៅតអអូគេដាក់លេខនឹងនេះណា OK អូជាងគេច្រៀងខាងនោះអូជិះ smooth ណាស់យោ មើលមកមកគេទីមើលដល់ពេលគេដាក់លេខមិនគេដាក់នឹងជើងខាងនេះមើល ដាក់ឈើច្រត់ អើដាក់ជើងច្រត់បើសាងក៏សាងនឹងនេះដែរ សាងទី1នឹងដៃប្រើកាន់ឈើច្រត់ អឺដាក់ទៅអូមើលក៏ play បណ្ដោយណែ មកកាមេរ៉ាឡើយអាយ៉ាអាយ៉ាបើដាក់ទៅត្រង់មួយមើលចូល លយណាវ៉ាវឥឡូវឮថាតុតមានបទចម្រៀងមួយបទចង់ផ្ញើជូនអ្នកណានោះមានអត់ បាទ OK បទអីដែរ បទយោធាពិការ យោធាពិការផ្ញើជូនអ្នកណា ជូនដល់បងបងវរៈកងទ័ពដែលឈរជើងការពារទឹកដីដែលចោលសៀមកំពុងតែឈ្លានពានមកលើកម្ពុជាយោធាពិការចិន្តាតក់ស្លុតជីវិតមិនតន់រលត់ជើងកុំបុតភ្នែកកពីកាប្រពន្ធខ្ញុំអើយថ្ងៃក្រោយយ៉ាងណាខ្ញុំលែងបានស្គាល់លោកាព្រួងវាសនាងងឹតទៅហើយ អូអូយសើតែរកពាក្យអីនិយាយមិនត្រូវណាអញ្ចឹងតាមរយៈបទចម្រៀងមួយបទនេះសង្ឃឹមថាបងប្អូនវរៈកងទ័ពស្ដាប់ទុកទៅជាការកំសាន្តសង្ឃឹមថាបានធូរស្រាលមួយពេលចុះអញ្ចឹងនេះគឺជាទឹកចិត្តបន្តិចបន្តួចពីតុតណាពីយើងជាបងប្អូនដែលនៅខាងសមរភូមិក្រោយមិនអញ្ចឹងណា OK ជាចុងក្រោយនេះខ្ញុំក៏បានសុំកុងធនាគាររបស់ប្អូនស្រីគាត់ដោយសារតែតុតនឹងគាត់អត់មានកុងធនាគារទេអឺខ្ញុំសម្រេចចិត្តថាខ្ញុំនឹងដាក់កុងធនាគារនៅក្នុង comment ដើម្បីឲ្យបងប្អូនដែលចង់ជួយគាត់បងប្អូនអាចជួយបានកុងធនាគាររបស់ប្អូនគាត់ឈ្មោះថាស្រីរត សុំមើលដៃតិចដៃនេះតាមពីកំណើតណោះ ពីកំណើត មកជាហិមកជាហិនេះបានប៉ុណ្ណេះតែខាងនេះអត់អីហ៎ នេះធម្មតា ខាងនេះធម្មតាទេចុះជើង ជើងពីកំណើត ពីកំណើតដូចគ្នាចុះមករៀមក្នុងមិនដែរ គាត់រៀម អូអត់មានទេជើងនេះពីកំណើតបងប្អូនជើងបានដៃពេញលក្ខណៈណោះប៉ុន្តែសមត្ថភាពមិនធម្មតាមើលច្រៀងក៏ព្រោះបើគូយន់ក៏សាហាវម៉ូតូក៏ចេះជិះលេងបាល់ក៏ កាល សំណំ ពីវីដេអូមុនដែលខ្ញុំបានផុសពីតុតគឺមានប្អូនប្រុសនុគាត់បានជួយតាមរយៈខ្ញុំបាទចំនួន20000រៀលអញ្ចឹងខ្ញុំក៏យកមកជូនគាត់ផ្ទាល់តែម្ដង